cái ngày giờ năng bằng to mê riêng ra công ty episode bằng to tiếp riêng đo chụp pu của man ấy chụp pu pram chứ ngày giờ năng mình chụp pu pram ởนี้ cho nên một chụp pu tiết riêng chụp ra công ty episodeสำคัญថាពេលបងប្អូនចប់ពីអេពីសូតហើយបានរៀនអីបានមួយបើសិនជារៀនមិនបានទេគ្រូ3នាក់ដែលបង្រៀនហ្នឹងអត់សមត្ថភាពទេមើលទៅស្ទើរតែទៅសាលាកាពីទៅអនុវត្តបង្រៀនគឺបង្រៀនអត់កូនសិស្សអត់ចេះអញ្ចឹងហ៎ទី4អូគ្រូ4នាក់បោកប្រើ5នាក់តែក្រុមជំនុំយើងមានគ្រូច្រើនណាកុំឲ្យថាគ្រូច្រើនអីគេមិនសំខ្លោចនឹងអត់បានប្រយោជន៍អីសោះចុះពួកយើងបានវិតម្លៃគ្រូបង្រៀនដែរថាតើពួកយើងបង្រៀនយ៉ាងម៉េចដែរខ្វះខាតអីដែរតែយើងអាចអភិវឌ្ឍបានបន្តទៀតគេតែមុនខ្ញុំអត់បានមកទេដូចជាលោកគ្រូ Ocean ជាមួយនឹងលោកគ្រូតន្ត្រីលោកគ្រូបកប្រែចាប់ត្រឹមខ20គាត់ទេ20គាត់15មក20គាត់គេចង់ថ្ងៃនេះយើងនឹងរៀនពីខ22ដល់ចប់ខ33ខ33នៅចំពុក5ទាំងអស់គ្នាតាមពិតមេរៀនថ្ងៃនេះបើសិនជាអ្នកមានគ្រូសាបង្រៀនល្អហើយព្រោះមករៀនពីប្តីនឹងប្រពន្ធចេះស្រឡាញ់គ្នាមកឲ្យអ្នក single បង្រៀនទូមិនសូវចូលសោះហើយដូចជាមហូបអត់ដាក់ប៊ីចេងណាបើដាក់ប៊ីចេងជ្រុលហើយអត់ដាក់គ្រឿងគ្រប់សោះព្រោះតែគ្រូណាល់គ្រូកំលីអូឈិនបានបង្រៀនល្អបបិសោតអ្នកចាអត់អីពោលតែ Facebook ពោលក៏ single ដែរចឹងពោលក៏យកដែរពោលធ្លាប់មានប្រពន្ធឬក៏ពោល single មកមានអ្នកដឹងពីប្រវត្តិពោលច្បាស់ពោលកន្លោះចោលខ្ញុំដែរតែពោលបានលើកទឹកចិត្តឲ្យអ្នក single ហ្នឹងគាត់ថាគាត់ប្រាប់ពីថាបើសិនជាទ្រាំបាននៅម្នាក់ឯងក៏ស្រួលដែរហើយយើងទ្រាំម្នាក់ឯងបានណាតែបើថាពេលយើងឃើញគេមានគូយើងនៅមិនសុខឲ្យយកដៃគូទៅអញ្ចឹងពោលឲ្យពីរផ្លូវយើងជ្រើសពីរផ្លូវគេយើងនឹងអានពីខ22ដល់ខ33តែខ22ដល់24ចង់ឲ្យប្រពន្ធអ្នកអានអ្នកមានប្តីអ្នកមើលសូមដល់ឡែណាអានខ22ដល់24គេសូមឲ្យខាងប្តី25ដង28ពួករាល់គ្នាអើយចូលស្រឡាញ់ប្រពន្ធខ្លួនដូចជាព្រះគ្រីស្ទបានស្រឡាញ់ដល់ពួកជំនុំហើយបានទទួលព្រះអង្គទ្រង់ជំនួសផងអត់អាមែនទេអាមែនមកឲ្យត្រូវឲ្យបាននេះអត់ចង់បានយើងមែនដើម្បីឲ្យទ្រង់បានញែកពួកជំនុំចេញជាបរិសុទ្ធឲ្យបានលាងសម្អាតបន្ទឹកគឺជាព្រះបន្ទូលប្រយោជន៍នឹងថ្វាយពួកជំនុំនេះដល់ព្រះអង្គទ្រង់ទុកជាពួកជំនុំដល់ឧត្តមអត់ប្រឡាក់អត់ជ្រួយឬមានអ្វីឲ្យដូចឡើយគឺឲ្យបានបរិសុទ្ធហើយអត់កន្លែងបន្ទោសជាបាន
ត្រូវឲ្យស្រឡាញ់ប្រពន្ធបែបយ៉ាងនោះត្រូវឲ្យប្តីស្រឡាញ់ប្រពន្ធបែបយ៉ាងនោះឯងគឺដូចជាស្រឡាញ់រូបកាយរបស់ខ្លួនដែរអ្នកណាដែលស្រឡាញ់ប្រពន្ធខ្លួននោះក៏ឈ្មោះថាស្រឡាញ់ដល់ខ្លួនឯងហើយខ្ញុំសូមអានបញ្ចប់29ដល់33ត្បិតមិនដែលមានអ្នកណាស្អប់រូបសាច់ខ្លួនឯងឡើយគឺគេតែងចិញ្ចឹមហើយថ្នាក់ថ្នមវិញដូចជាព្រះអម្ចាស់ដល់ពួកជំនុំដែរត្បិតយើងរាល់គ្នាជាអវយវៈរបស់រូបអង្គនិងសត្វឆ្អឹងទ្រុងដោយហេតុនោះបានជាមនុស្សប្រុសនឹងលាចេញពីឪពុកម្ដាយទៅនៅជាប់នឹងប្រពន្ធហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសត្វតែមួយវិញសេចក្តីអាកំបាំងនេះជ្រៅណាស់តែខ្ញុំនិយាយខាងឯព្រះគ្រីស្ទនិងពួកជំនុំវិញប៉ុន្តែត្រូវឲ្យអ្នករាល់គ្នាទាំងអស់ស្រឡាញ់ប្រពន្ធខ្លួនដូចជាខ្លួនឯងហើយប្រពន្ធក៏ត្រូវកោតខ្លាចប្តីដែរអាមែនសូមជួបរដ្ឋាទាំងអស់គ្នាយើងរៀនពីបន្ទូលព្រះអង្គទាំងអស់គ្នាព្រះសូគីព្រះអង្គបន្តអរគុណសម្រាប់សេចក្តីស្រឡាញ់ព្រះគុណមេត្តាករុណាបងជាព្រះសម្រាប់ពួកយើងជារៀងរាល់ថ្ងៃតែក៏មិនដែរបោះបង់ចោលពួកយើងមួយវិនាទីណាឡើយព្រះអង្គអរគុណសម្រាប់ព្រះគុណអីខ្លះអស្ចារ្យមួយនេះព្រះអង្គសូមឲ្យថ្ងៃបានព្រះបន្ទូលបងបានកើនឡើងហើយសូមបន្ទាបខ្លួនកូនចោះសូមតម្កល់ព្រះបន្ទូលរបស់ទ្រង់ហើយសូមឲ្យពួកយើងបានទីបានមានបញ្ញាក្នុងការយល់ពីអីពីព្រះបន្ទូលរបស់ព្រះអង្គក្នុងការនិយាយអំពីគូស្រករប្តីប្រពន្ធក្នុងការតែចេះស្រឡាញ់គ្នាក៏ខ្លាចគ្នាដូចជាពួកជំនុំបានស្រឡាញ់ដល់ព្រះគ្រីស្ទផងដែរសាមកម្មព្រះអង្គក៏សូមថ្វាយក្នុងព្រះនាមព្រះអង្គចាស់យេស៊ូវគ្រីស្ទអាមែនអូខេយើងឃើញថាព្រះគម្ពីរអេផេសូពីជំពូក4មកគឺបានបង្រៀនគ្រីស្ទបរិស័ទនៅក្រុងអេផេសូអំពីការរស់នៅយើងឃើញថាពីជំពូក4ជំពូក5គឺនិយាយប្រពោបានបង្រៀនអំពីការដែលយើងត្រូវចេញពីជីវិតចាស់របស់យើងមុននឹងជឿព្រះចូលមកជីវិតថ្មីដែលយើងជាអ្នកដែលជឿព្រះជាកូនរបស់ព្រះក្នុងគ្រួសាររបស់ព្រះគ្រីស្ទហើយលោកពលក៏បានប្រៀបធៀបដល់យើងដូចជាការដោះអាវចេញដោះអាវចាស់ចេញជាអាវដែលប្រឡាក់ជាជីវិតដែលប្រឡាក់ដោយអំពើបាបហើយដើរក្នុងស្ដីពិតរបស់ព្រះគ្រីស្ទចឹងមកដល់ជំពូក5នេះចំជំពូក5គឺលោកពលបានមកដល់វគ្គនិយាយអំពីគ្រួសារនិយាយពីផ្ទៃប្រពន្ធម្ដងដែរនឹងនិយាយពីក្រុមជំនុំផងដែរយើងមើលពីខ22ដល់24គឺបាននិយាយអំពីប្រពន្ធត្រូវស្រឡាញ់សាមិចបុកចូលមាត់ឡើយអូខេចឹងឃើញថាអាពាហ៍ពិពាហ៍របស់ព្រះគ្រីស្ទគឺបង្កើតមកជាប្រពោសម្រាប់មនុស្សជាតិតែយកដឹងថាប្រហែលអាចសម័យបច្ចុប្បន្នការយកឃើញពីការរៀបការអាចខុសពីក្នុងព្រះគម្ពីរពួកក្នុងព្រះគម្ពីរគឺបានបង្រៀនជ្រៅអំពីការស្រឡាញ់ប្តីប្រពន្ធហើយអាចឥឡូវប្រហែលគេយើងមានការគិតផ្សេងនេះអ្នកដែលស្រឡាញ់នេះគឺគ្រាន់តែជាការដែលយល់ស្របជាមួយគ្នាគឺគាត់ថាអាចនៅជាមួយគ្នាបានឬក៏នេះបានគឺបានរៀបការប៉ុន្តែអត់ដឹងអ្វីជាការស៊ីចំណូលរបស់ការអ្នករៀបការស្រឡាញ់គ្នាប៉ុណ្ណាលះបង់គ្នាប៉ុណ្ណាដូចគេនិយាយថាបើសិនជាយើងអត់ច្បាច់ពីចាស់ធ្លាប់និយាយពីថាបើសិនអត់តន់ចេះថែខ្លួនឯងទេកុំបានស្រឡាញ់គេហើយយើងអត់តន់មានការស្រឡាញ់នោះទេធ្លាប់លើចាស់និយាយបើសិនជាយើងធំឡើងជំទង់អាយុ17 18អីបើមិនតន់ចេះមុតទឹករងថ្ងៃមិនចេះធ្វើខ្លួនមិនចេះជាពាក់ស្អាតបាតអញ្ចឹងគេចាស់ថាមិនតន់ស្រឡាញ់គេព្រោះអត់តន់ចេះស្រឡាញ់ខ្លួនឯងតែក្នុងកពីក៏បាននិយាយចឹងដែរអូខេអញ្ចឹងចាប់ដើមពីស្ត្រីលោកពោលឲ្យមនុស្សស្រីដែរត្រូវអីគេត្រូវឲ្យចោះចូលចំពោះប្តីខ្លួនឯងដូចជាចោះចូលនឹងព្រះអង្គម្ចាស់ដែរតើពាក្យចោះចូលនៅក្នុងខនេះតើយើងយល់គិតថាយ៉ាងម៉េចដែរទោះមិនថាការចោះចូលប្រពន្ធការចោះចូលមានចំណុចយ៉ាងម៉េចដែរប្រពន្ធនិយាយចេះថាបានចោះចូលvớiប្តីផងមិនដឹងអីផងប្តីចោះចូលវិញហើយពេលការចោះចូលឲ្យលោកពូនិយាយត្រង់នេះមិនមែនជាអីដែលឲ្យប្រពន្ធដូចជាកោតខ្លាត់ប្តីខ្លាំង
ត្រូវការដូចជាបំរើប្តីខ្លាំងដូចជាចង្វាយដូចជាទាសករដូចជាមកត្រូវធ្វើបំរើប្តីដែលគាត់ថាចាស់ពីមុនគាត់ឲ្យរកប្រពន្ធដែលចេះផ្ទះសំបែងចេះការងារផ្ទះបាយផ្ទះសំបែងចេះធ្វើម្ហូបស្ទាត់ជំនាញចេះបបគូអីផ្សេងអញ្ចឹងយើងហាក់បីមើលទៅដូចជាឲ្យយើងជាប្រុសរកប្រពន្ធដើម្បីមកបំរើយើងបានន័យថាយើងយកប្រពន្ធមកគឺយើងមិនចាំបោកអាវប្រពន្ធបោកអាវឲ្យយើងឬក៏ត្រូវដាំស្លឲ្យយើងហូបរាល់ថ្ងៃអញ្ចឹងហាក់បីដូចជាមានគំនាបមួយឋានៈមួយដែលឃ្លីឆ្ងាយថាប្រពន្ធដូចជាទៀបជាងប្តីឆ្ងាយត្រូវទេគឺប្រពន្ធត្រូវតែបំរើប្តីជាច្រើនប្តីគឺអត់ត្រូវការបំរើប្រពន្ធវិញទេជាមេគ្រួសារជាតំណែងមួយដែលខ្ពស់ដូចជាស្ដេចអញ្ចឹងសម្បីរឿងចិនក៏ដូចគ្នាដែរគឺស្ដេចធំមានប្រពន្ធច្រើនអ្នកបំរើច្រើនអញ្ចឹងបានថាអីដែលជាខុសគ្នាអំពីអាពាហ៍ពិពាហ៍ដែលព្រះគ្រីស្ទបានតាក់តែឡើងតាំងពីដើមវាមករហូតដល់ពលបាននិយាយម្ដងទីក្នុងជំពូកនេះគឺវាខុសគ្នាដែលអាពាហ៍ពិពាហ៍របស់ព្រះគ្រីស្ទគឺប្តីប្រពន្ធមានឋានៈស្មើគ្នាមិនមែនថាប៉ុន្តែឲ្យប្រពន្ធចោះចូលបែរថាឲ្យប្រពន្ធគឺការចោះចូលចេញពីចិត្តការលើកការគ្រប់គ្រងប្តីក្នុងការជាភាពដឹកនាំគ្រួសារការគ្រប់គ្រងប្តីក្នុងការដែលជាដឹកនាំអ្វីមួយហើយប្រពន្ធជាអ្នកគ្រប់គ្រងពីក្រោយវិញតែប្រពន្ធមិនមែនជាអ្នកដែលនាំមុខប្តីដូចជាការបើកឡានអញ្ចឹងដែរការបើកឡានប្រពន្ធមើលផ្លូវច្រើនជាងប្តីទៀតទៅអូបងឡាននៅមុខអូបងភ្លើងស្តុបអូបងឆ្លងខ្នល់ហើយគេអញ្ចឹងដូច support អញ្ចឹងឲ្យប្តីបានអីគេបានឥឡូវថាអូមើលផ្លូវនៅមុខអានេះប្រយ័ត្នម៉ូតូឆ្លងខ្នល់ប្រពន្ធប្រាប់ហើយអូភ្លើងស្តុបត្រូវឈប់រត់តាមចរាចរណ៍អញ្ចឹងបើសិនជាជីអ្នកមានបទពិសោធន៍ជីមួយប្រពន្ធទៅកពតអីប្រពន្ធប្រាប់ផ្លូវប្រហែលដងហើយកំលីអីធ្លាប់ទេច្រើនដងហើយអញ្ចឹងគេថានេះជាអីដែលឧទាហរណ៍អំពីប្រពន្ធបានគ្រប់គ្រងប្តីគឺបែបហ្នឹងគឺការចោះចូលបែបដោយចេញពីចិត្តដោយការគ្រប់គ្រងប្តីដោយជាអ្នកដឹកនាំនៃគ្រួសារប៉ុន្តែការបម្រើគឺមានភាពស្មើគ្នាព្រះក៏បានឲ្យប្តីបានបម្រើប្រពន្ធបានជួយបើសិនជាប្រពន្ធរវល់ក៏ឈឺប្តីក៏អាចជាអ្នកដាំស្លបានប្តីក៏អាចបោកកៅអៅបានមិនមែនក៏ចាំដល់ប្រពន្ធជាបានធ្វើប្តីអត់ធ្វើនោះទេអញ្ចឹងគឺការគ្រប់គ្រងបម្រើនេះទៅវិញមកតែការចោះចូលកន្លែងដែលប្រពន្ធតែលោកបាននិយាយប្រពន្ធចោះចូលប្តីគឺការដែលគោរពប្តីឲ្យតម្លៃប្តីជាអ្នកដឹកនាំដែលខុសពីផ្នត់កំណត់ខាងក្រៅគឺប្រពន្ធត្រូវតែជាអ្នកដែលបម្រើធ្វើការផ្សេងក្នុងផ្ទះឲ្យផ្សេងមិនមានសិទ្ធិបញ្ចេញយោបល់ឲ្យផ្សេងតែនៅក្នុងព្រះគ្រីស្ទគឺប្តីប្រពន្ធអាចមានសិទ្ធិក្នុងការដែលឆ្លងយោបល់គ្នាសួរគ្នាទៅវិញទៅមក support គ្នាទៅវិញទៅមកមិនមែនប្រពន្ធអត់មានសម្លេងនៅក្នុងគ្រួសារនោះទេអញ្ចឹងយល់បានពីការចោះចូលប្រពន្ធយល់បានបាត់ណាប្រពន្ធហ៊ានឆ្លើយបងយើងឃើញថាគំរូរបស់ព្រះយេស៊ូវគ្រីស្ទគឺទ្រង់ក៏បានបង្ហាញពីការចោះចូលរបស់ទ្រង់ទៅដល់ព្រះវរបិតាដែរតែយើងអាចមើលនៅក្នុងព្រះគម្ពីរយូហានជំពូក6ខ38ព្រះគម្ពីរយូហានជំពូក6ខ38ក្នុងទំព័រអ្នកមានកាពីធំក្នុងទំព័រ1374តែអ្នកកាពីតូចប្រហែលខុសទំព័រគ្នាជំពូក6ខ38អូខេយូហានជំពូក6ខ38ជានេះជាអីដែលព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលអំពីការចោះចូលរបស់ទ្រង់ទៅព្រះវរបិតាតែទ្រង់មានបន្ទូលថាពីព្រោះខ្ញុំបានចោះពីឋានសួគ៌មកមិនមែននឹងធ្វើតាមចិត្តខ្ញុំទេគឺតាមបំណងព្រះហត្ថលេនៃព្រះវិញដែលទ្រង់ចាត់ឲ្យខ្ញុំមកអញ្ចឹងកន្លែងនេះបាន
ព្រះយេស៊ូវគ្រីស្ទបានមានទូលថាខ្ញុំមកផែនដីនេះមិនមែនមកធ្វើអីតាមអំពើចិត្តតែទ្រង់ចង់ធ្វើប៉ុន្តែទ្រង់មកបីបំពេញបំណងព្រះហត្ថលេខរបស់ព្រះវរបិតាដែលមានការសន្យាជាមួយនឹងរាជរបស់ទ្រង់ជាយូរឆ្នាំគឺការបញ្ជូនព្រះសង្គ្រោះមកហើយព្រះយេស៊ូវគ្រីស្ទមកគឺបីបំពេញសេចក្តីសង្គ្រោះរបស់ព្រះវរបិតាដែលសន្យាជាមួយរាជរបស់ទ្រង់អញ្ចឹងទ្រង់មកគឺជាការលះបង់ហើយសួរថាព្រះវរបិតានិងព្រះយេស៊ូវគ្រីស្ទមានឋានៈខុសគ្នាទោះបីជាព្រះយេស៊ូវគ្រីស្ទហៅថាព្រះវរបិតាប៉ុន្តែទ្រង់គឺស្មើគ្នាទ្រង់គឺតែមួយទ្រង់គឺស្មើគ្នាតែទ្រង់បានជ្រើសស្ដាប់បង្គាប់ព្រះវរបិតាអញ្ចឹងប្តីប្រពន្ធគឺដូចគ្នាដែរមានតម្លាក់មានឋានៈតម្លៃស្មើគ្នាប៉ុន្តែប្រពន្ធត្រូវចោះចូលជាមួយប្តី support ប្តីគ្រប់គ្រងប្តីក្នុងការធ្វើកិច្ចការអីមួយជាមេគ្រួសារជាអ្នកផ្ដល់យោបល់ជាអ្នកប្រឹក្សាយើងហៅថាជាអ្នកប្រឹក្សារបស់ស្ដេចចុះអូខេចូលដល់ប្តីវិញខ20ខ26ទៅបាត់ខ7បាត់ទេអូខេខ25ទៅបរោះរាល់គ្នាអើយចូលស្រឡាញ់ប្រពន្ធខ្លួនដូចជាព្រះគ្រីស្ទបានស្រឡាញ់ដល់ពួកជំនុំហើយបានប្រគល់ព្រះអង្គទ្រង់ជំនួសផងដើម្បីឲ្យទ្រង់បានញែកពួកជំនុំចេញជាបរិសុទ្ធដោយមានកម្លាំងដោយបានលាងសម្អាតនឹងទឹកគឺជាព្រះបន្ទូលខ្ញុំសូមបកទៅខ22បន្តិចដែលលោកពូនិយាយថាត្រូវចោះចូលចំពោះប្តីខ្លួនបានថាតែប្តីរបស់យើងចោះចូលគ្រប់អត់តម្លៃគឺប្តីរបស់យើងមិនមែនមានន័យថាបរិសុទ្ធគ្រប់គ្នានោះទេបរិសុទ្ធផ្សេងៗដែលប្រពន្ធត្រូវតែចោះចូលឲ្យតម្លៃខ្លាំងនោះទេជាប្តីនោះទេគឺប្តីរបស់ខ្លួនឯងជាអ្នកដែលនៅជាមួយគ្នារាល់ថ្ងៃអូខេសូមបញ្ជាក់កន្លែងហ្នឹងយើងបកមកខ25វិញលោកពូបានចាប់ថាបរិសុទ្ធរបស់គ្នាឲ្យចូលស្រឡាញ់ប្រពន្ធខ្លួនបើយើងមើលពាក្យការស្រឡាញ់តើយើងមានសំណួរថាតើធ្វើម៉េចខ្ញុំបង្ហាញការស្រឡាញ់របស់ខ្ញុំឲ្យប្រពន្ធឃើញថាខ្ញុំបានស្រឡាញ់គាត់អញ្ចឹងលោកពូក៏បានឲ្យឧទាហរណ៍នៅក្នុងអីគេក្នុងខ28និង29ត្រូវឲ្យប្តីស្រឡាញ់ប្រពន្ធបែបយ៉ាងនោះឯងគឺដូចជាស្រឡាញ់រូបកាយរបស់ខ្លួនដែរអ្នកណាដែលស្រឡាញ់ប្រពន្ធខ្លួននោះក៏ឈ្មោះថាស្រឡាញ់ដល់រូបកាយដល់ខ្លួនឯងហើយបិទមិនដែលមានអ្នកណាស្អប់រូបសាច់ខ្លួនឯងឡើយគឺគេតែងចិញ្ចឹមហើយថ្នាក់ថ្នមវិញដូចជាព្រះអម្ចាស់ដូចជាព្រះអម្ចាស់ដល់ពួកជំនុំដែរនេះជាអីដែលលោកពូបានឲ្យឧទាហរណ៍សំខាន់អំពីការស្រឡាញ់គឺការដែលស្រឡាញ់ដូចខ្លួនឯងតើខ្លួនយើងស្រឡាញ់ប៉ុណ្ណាទៅយើងដែរមួយទឹកឯងយើងដែរលាងសម្អាតខ្លួនឯងយើងដែរទិញលេលាងខ្លួនឯងស្អាតដើម្បីឲ្យក្អូបដើម្បីឲ្យគេឃើញមកស្អាតស្លៀកពាក់ស្អាតបាទមើលថែអាសាខ្លួនឯងពេលឈឺទៅពេញដើម្បីមើលរូបកាយខ្លួនឯងដើម្បីឲ្យជាអញ្ចឹងបើយើងធ្វើខ្លួនឯងអញ្ចឹងយើងក៏ធ្វើឲ្យប្រពន្ធអញ្ចឹងដែរមិនមែនត្រូវឲ្យមកទឹកឲ្យប្រពន្ធទេណាបែរស្រឡាញ់ប្រពន្ធដូចខ្លួនឯងសម្អាតថ្នាក់ថ្នមមកយើងទិញលេឲ្យលាងឲ្យស្អាតប្រពន្ធក៏អាចលាបលេយ៉ាងដែរកុំឲ្យស្អាតតែប្តីប្រពន្ធអត់ស្អាតណាតែពេលប្តីស្អាតទៅប្តីមានស្នេហាថ្មីបាត់ចឹងឲ្យស្អាតស្មើគ្នាឲ្យឃើញទៅស្រឡាញ់រាល់ថ្ងៃខ្ញុំចាំពីលោកគ្រូជេធីមួយឲ្យគាត់និយាយថាគាត់ការអនុវត្តស្ដីស្រឡាញ់របស់គាត់ចំពោះប្រពន្ធរបស់គាត់គ្រូសេមីថារៀងរាល់ព្រឹកងើបពីក្រែគាត់ទៅនិយាយពាក្យថាបងស្រឡាញ់អូនរៀងរាល់ព្រឹកនេះជាការលំនៅថាគាត់បានស្រឡាញ់ប្រពន្ធគាត់រាល់ព្រឹកមិនមែនតែពាក្យទេគាត់និយាយឲ្យដាក់ការដាស់ជឿនរបស់គាត់បងស្រឡាញ់អូន
ហើយក្នុងមួយថ្ងៃគាត់ទៅធ្វើអីមួយសម្រាប់ប្រពន្ធបង្ហាញពីការស្រឡាញ់របស់គាត់ខាងប្រពន្ធរបស់គាត់ដែលនឹងរក្សានៅទំនាក់ទំនងប្តីប្រពន្ធរបស់គាត់បានយូរអង្វែងអញ្ចឹងបងប្អូនអាចអនុវត្តបានកម្រិតងើបឡើងអូនដល់ឡាយស្អាតណាស់ព្រឹកនេះឬក៏សាកពីណាព្រឹកនេះស្អាតណាស់ជូតណាស់ប្រពន្ធមានអារម្មណ៍ល្អហើយពេលប្តីព្រលឹមឡើងតន់ធ្វើអីឲ្យតម្លៃយើងមុនគេឃើញយើងសរសើរយើងមុនគេអូប្តីអញល្អណាស់មើលហាញការស្រឡាញ់ណាស់ប៉ុន្តែមិនមែនដោយពាក្យសម្ដីនិយាយឲ្យគឺចោលយើងនឹងធ្វើមួយបែបបង្ហាញការស្រឡាញ់ទៅដល់ប្រពន្ធរបស់យើងមើលថែទាំគាត់ដូចយើងមើលថែព្រមប្រាំរបស់យើងដែរអ្នកមានគូសារថាអ្នកស៊ីងហ្វននិយាយមិនត្រូវសោះបាក់ធ្វើមែនបាក់ធ្វើមែនខ្ញុំមិនដែរអ្នកមានគូសាបោះពាក្យមកមើលខ្លួនឯងមើលអូខេយើងដឹងថាមនុស្សយើងតែងតែប្រែប្រួលទៅអញ្ចឹងក្តីស្រឡាញ់ក៏ប្រែប្រួលប៉ុន្តែការព្យាយាមពាក្យថាព្យាយាមគឺយើងប្រឹងធ្វើឡើងវិញហើយគ្រប់ទាំងពាក្យសម្ដីគ្រប់ទាំងសកម្មភាពនោះនឹងឲ្យយើងមានក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកនៅពេលណាយើងយកព្រះគ្រីស្ទជាអ្នកកណ្ដាលរបស់យើងទាំងពីរប្តីមិនអាចស្រឡាញ់ប្រពន្ធជាងព្រះគ្រីស្ទហើយប្រពន្ធក៏មិនអាចស្រឡាញ់ប្តីជាងព្រះគ្រីស្ទផងដែរប៉ុន្តែពេលណាយើងស្រឡាញ់ប្រើការស្រឡាញ់របស់យើងជាងព្រះគ្រីស្ទបានថាយើងកំពុងប្រើស្អីស្រឡាញ់របស់យើងតាមបែបសាច់ឈាមលោកពេរបស់យើងនោះយើងនឹងមានភាពប្រចាញ់ឬក៏ស្អប់ឬក៏ឲ្យធ្វើផ្សេងៗនៅពេលការស្រឡាញ់របស់យើងបែបសាច់ឈាមតែគេបង្រៀនពីគូស្រករតាមពិតខ្ញុំរៀនអស់ពីគូស្រករអត់តអនុវត្តគេបង្រៀនពីគូស្រករគេគូរូបត្រីកោណមួយប្តីនៅជ្រុងខាងស្ដាំប្រពន្ធនៅជ្រុងខាងឆ្វេងព្រះគ្រីស្ទនៅចុងកំពូលលើគេយល់ទេនេះប្តីនេះព្រះគ្រីស្ទចឹងដល់ពេលណាយើងរកយើងកលៀតប្រហែល1ម៉ែត្រណាកន្លះម៉ែត្រចុះយើងកលៀតប៉ុណ្ណឹងអញ្ចឹងដល់ពេលប្តីឡើងទៅរកព្រះគ្រីស្ទប្រពន្ធឡើងទៅរកព្រះគ្រីស្ទចិត្តជាងមុនទេពួកគេមានដំបងចិត្តជាងមុនតែមកកម្មទៀតពួកគេកាន់តែចិត្តជាងមុនចុះស្អីស្រឡាញ់របស់គេកាន់តែចិត្តជាងមុនប៉ុន្តែបើសិនជាប្តីឡើងទៅប្រពន្ធនៅណេះប្រពន្ធអត់បានស្រឡាញ់ព្រះគ្រីស្ទប្រពន្ធនៅណេះឆ្ងាយពីគ្នាអញ្ចឹងគម្លាតកាន់តែឆ្ងាយធ្វើឲ្យអ្នកនងកាន់តែឆ្ងាយផងដែរអញ្ចឹងព្រះគ្រីស្ទគឺជាកណ្ដាលនៃគូសកលទាំងអស់អញ្ចឹងប្តីនិងប្រពន្ធត្រូវតែស្រឡាញ់ព្រះដូចគ្នាបានយើងរស់នៅជាមួយព្រះដោយសេចក្តីស្រឡាញ់ដោយមានសន្តិភាពនៅក្នុងព្រះគ្រីស្ទផងដែរយើងមិនអាចប្តីមានចំណេះដឹងឬក៏ចូលចិត្តព្រះខ្លាំងជាងតែប្រពន្ធមិនទាន់បានមានតំណែងល្អជាមួយព្រះគ្រីស្ទមិនទាន់យកព្រះគ្រីស្ទជាអ្នកគ្រប់គ្រងជីវិតពេញលេញនោះយើងកាន់តែមានគំនិតធ្វើឲ្យយើងបានខ្វែងគំនិតគ្នាហៅថាប្រពន្ធយកគំនិតទ្រឹស្ដីរបស់ព្រះគម្ពីររបស់ព្រះមកប្រើប៉ុន្តែប្រពន្ធបានយកគំនិតលោកកេមកប្រើប្តីមិនចង់ធ្វើដូចគេដែរអត់យកពីប្តីថាតើយើងមានលុយប៉ុណ្ណាយើងអាចទិញបានអត់ទៅការឲ្យស្អាតទៅទិញឲ្យញយបានបើឲ្យទិញបានមកចូលផ្ទះបើទិញបានបាច់ហូបបាយងាយហ្នឹងឃើញទេអញ្ចឹងយើងបានថាអត់បានយល់ពីក្តីស្រឡាញ់គ្នាអត់បានយល់ថាតើប្តីមានហេតុផលអីគេតែក៏អត់ត្រូវទិញអាហ្នឹងឲ្យយើងខ្វះថវិកាក៏មានហេតុផលអីផ្សេងតែយើងអត់បានពិភាក្សាជាមួយនឹងប្តីយើងចង់បានតាមចិត្តរបស់យើងអញ្ចឹងការប្រើស្អីស្រឡាញ់គឺខុសគ្នាគឺគេឆ្ងាយពីគ្នាអត់ចូលទៅចិត្តគ្នាអត់ស្ដាប់ហេតុផលគ្នាអត់និយាយគ្នាគឺចង់មកគឺដាក់កំហិតថាត្រូវតែបានឬក៏ប្តីត្រូវប្រពន្ធធ្វើម្ហូបឲ្យឆ្ងាញ់ហ្នឹងបើមិនឆ្ងាញ់ទេកាប់ចានហើយចានហោះហើយហ្នឹងហើយតែអត់យល់ថាតើប្រពន្ធគាត់ហត់ប៉ុណ្ណាគាត់ត្រូវមើលកូនប៉ុណ្ណាណាមកត្រូវឲ្យឆ្ងាញ់ហូបត្រូវអញ្ចឹងបើសិនមិនយល់នេះគឺដឹងឲ្យតែម្ហូបមកដល់រួចរាល់ឆ្ងាញ់មិនឆ្ងាញ់មួងម៉ៅចានហោះស្ទួយពេញផ្ទះចានហោះស្ទួយពេញផ្ទះនោះហើយគឺការប្រើស្អីស្រឡាញ់ខុសគ្នានោះយើងអាច
ô chỗ ai vô pro này thì cái mai ở cái chân này mình vô pro chứ mai hai dương ban đầu ba tháng đi chia sẻ nhau là dương cầm bông pra đây là nó bọc pre khó bị cái gì chân đôi dương mơ pre cao những cái chỗ tập pre chung mùi cái gì chỗ tập chết pre chung mùi cái gì ok nếu chị ấy đây lục cô ban gì ấy ông pi cái đây là đây là propon rồi cho show chung mùi đấy đây rồi là propon đây lục cô pra cái đây là bọc cua sài gòn này nằm bay ở dương khơi pi ấy ghế nó kho bằng to bên khơi pi ấy ghế khơi pi ta phải kri ban sài gòn trong một bọc trong dạng mấy khla là trong bên mình tu thàบรอเตอร์สลายบุคคลคล้วนโดยเจียประครีบานสลายปุจุ่มนุมได้ตาประครีบานสลายปุจุ่มนุมโดยระเบียบนะตาไอจีเขาได้สลายบอประครีสำหรับคลุมจุ่มนุมดังไงตาไอจีได้สลายบอกประครีสำหรับคลุมจุ่มนุมจีกาแหลกบองจีกาแหลกบองระบบประครีการแลกบอลบอลตรงไอ้ก็คือการเมาไอ้cáiสกุลโดยช่วยการมาโยกรูปเพียบจิ้มตัวได้มีฐานะซ้ำมันบ่มพดการประสบระบอลตรงคือกลายได้เทียบบ่มพดกลายกล้าวสัตว์เทียบบ่มพดยิ่งการแลกบอลระบอลแบบกรีดได้ไอ้ยังอ่านต้องการคำพิจูฮานอยู่ปุ๊บปุ๊บเขาสร้างไปได้ตรงเมาคือทัวร์แบบนี้ตรงเมาคือทัวร์ตามบ่มมองไปหาแต่ระบอลแปรคือทัวร์แบบนี้แลกบอลtrong cái đấy có thể lẹ bong của quân, nhưng mà lẹ bong của quân thì lẹ bong ấy ai của quân, đây là anh mình lẹ bong của quân ấy, lên riêng job anh được bot cam crew, từ đó lẹ bong của quân bạn, crew gì khó thì lẹ bong bây giờ cứ cao lẹ bong khiếp sốc xu là bỏ giường, xem là con, tôi chụp đẹp clip bằng lẹ bong khiếp sốc xu là bỏ thùng, đang bay cụ giường chụp cụ chùm nồng bộ crom chủng nông cư chỉ bộ dơ rọt như này một ông quay tí nhất chung ní hai thập bộ crom hai crom chủng nông chân crom chủng nông mình men chia kia là dân ní hai thập crom chủng nông thì cứ bộ dân chi mình đâu lại đào tam bạc kinh hai cơ chi crom chủng nông lại màu chủng mùi khẩn niệm trong bạc clip ban sánh crom chủng nông cưng chẳng chứ dân đấy có sánh crom bộ quân cưng chẳng lúc này này ấy đây sầm khăn môi tiết cứ đây miền tụm nụ khó trâu trong ca này chui oi propon ban đi chụp nói nó không rèn tu là một rèn đây cho trên miền quốc gia Christian gì cho lắm hai đều làm to ca nữa cứ riêng rồi mà đang hà riêng rồi ngay tam ca phía bọc quốc gia muối cứ quốc cái tay này riêng ra công ty chung này chung chỉ mối đây chung chỉ mối bạc côn chung chỉ mối con côn nông ca này ai không cua xa mình to chóp lọt chung mối những tù chẳng nghĩ chia tầm đua khó thơ là bọc đầy đại trợ ca đập non không cua xa đập non bạc côn nông ca ai đi chung nói khang ai bạc tù là bọc bẹt chẳng lâu thực chất cái đây cái con nè miền sông xá có ăn viên bàn này không này ai cua bò dưỡng bàn squat brand chấm mũi kia cua con mũi kia vì dương rói dương tàu chấm mũi kia cho bên gì song sang mới bung thật ra tới chân như chị ấy đã ra một tụt hay bàn gì vậy cứ song khán không ca là đây dương phục quân bàn rút lót đây chấm nửa chấm mũi kia rút lót làm tu chấm mũi kia ca bằng hai ca group tới kia và ca bằng hai cái là kia nâng bộ chấm nôm ban vô bẹt cái chia xe ra thì không chấm nôm này chỉ là đập non không chấm nôm này chứ ngày pe chọc miền tới cơ dương miền càn quạt đèn nẹt miền cổ xá nâng nẹt bằng toàn miền cổ xá chân bật pôn trôi dần thưa ấy muối đấy giờ bằng hai phí
ការចោះចូលជាមួយប្តីប្តីចូលធ្វើអីមួយដែលបង្ហាញពីការស្រឡាញ់របស់យើងទៅកាន់ប្រពន្ធហើយយើងឆែកមើលគ្នាទៅវិញមកបើសិនជាអត់បានធ្វើទេមកប្រាប់ព្រំជំនុំវិញបើសិនជាប្តីខ្វះខាតអ្នកចាស់ទុំហៅប្តីទៅរៀនបន្ថែមអប់រំបន្ថែមបើប្រពន្ធធ្វើមិនបានគ្រប់គ្រាន់ចាស់ទុំក៏ហៅប្រពន្ធមករៀនបន្ថែមដែរអនុវត្តបន្ថែមដែរចឹងប្តីប្រពន្ធជួយ report មកខាងអ្នកចាស់ទុំក្រុមជំនុំព្រោះឥឡូវពួកយើងអត់ចង់ឲ្យពេលពួកយើងរៀនហើយគឺចប់នោះទេគ្រាន់តែស្ដាប់ហើយគឺចប់នោះទេត្រូវមានការអនុវត្តដូចជាគ្រូគំនិតបានអនុវត្តឲ្យមាន commitment អីមួយពេលរៀនខកពីមុនឥឡូវឃើញមានសវណ្ណគាត់ធ្វើបានល្អគាត់មកក្រុមជំនុំតាមការ commitment របស់គាត់អញ្ចឹងនេះជាលទ្ធផលដែលយើងរៀនហើយទៅការអនុវត្តព្រះបន្ទូលមិនយើងគ្រាន់តែរៀនហើយយើងស្ដាប់ហើយយើងចប់នោះទេនៅពេលណាដែលយើងរៀនហើយយើងអត់ធ្វើតាមនោះគ្មានន័យអីទេរៀននឹងភ្លេចបាត់អូខេអ្នក single យើងរាប់តែជាអ្នកជំនុំពួកជំនុំពីថ្ងៃអីចូលយើងធ្វើអីមួយដើម្បីបង្ហាញពីការកោតខ្លាចព្រះគឺការបម្រើក្រុមជំនុំអីមួយដែលយើងអាចធ្វើបានឬក៏អ្នកមកមុនត្រូវការបោក្រុមជំនុំឬក៏ណាក៏អាចស្ម័គ្រចិត្តរៀបម៉ូតូព្រោះរលឹមម៉ូតូញ៉ៃញ៉ៃអត់មានផាកត្រឹមត្រូវមានស្ដាប់មកត្រឹមត្រូវអត់ជួយធ្វើមហូបនេះជាការដែលយើងបម្រើក្រុមជំនុំអញ្ចឹងអ្នក single តខ្ញុំដែរជួយទាំងអស់គ្នាពេលហើយយើងមើលគ្នាទៅវិញមកតើពីណាខ្លះដែលយើងអត់អនុវត្តនៅក្រុមជំនុំយុទ្ធកសាងគេសូមជួបរដ្ឋាភិបាលបញ្ចប់ជាមួយនឹងបងប្អូនប្រងអរគុណសម្រាប់ព្រះបន្ទូលព្រឹកនេះជាព្រះបន្ទូលដែលមិនច្រើនប៉ុន្តែមានអត្ថន័យខ្ពស់សម្រាប់ពួកយើងប្រងសូមឲ្យយើងបានឃើញទីបន្ទាល់របស់ប្តីប្រពន្ធដែលចោះចូលស្រឡាញ់គ្នាដូចជាយើងបានឃើញទីបន្ទាល់របស់ក្រុមជំនុំស្រឡាញ់ព្រះគ្រីស្ទផងដែរតែប្រពន្ធនឹងចោះចូលជាមួយប្តីតែប្តីនឹងស្រឡាញ់ប្រពន្ធហើយក្រុមជំនុំនឹងចោះចូលជាមួយព្រះគ្រីស្ទគឺការបម្រើរបស់ព្រះអង្គការបម្រើក្រុមជំនុំព្រះអង្គដល់ណាពួកយើងជាមនុស្សដែលមិនល្អឥតខ្ចោះពួកយើងមានការឆក់ល្វែងនឹងការមិនធ្វើអីមួយទៅតាមព្រះបន្ទូលរបស់ព្រះអង្គសូមឲ្យពួកយើងជាក្រុមជំនុំថ្មរូបមួយនេះដែរពួកយើងកំពុងគ្រប់គ្រងគ្នាកសាងគ្នាឡើងក្នុងការដែលជួយមើលក្នុងការអនុវត្តនៅព្រះបន្ទូលរបស់ទ្រង់ជារៀងរាល់ទៅផងដែរព្រះអង្គសូមជួយដាស់តឿនពួកយើងបងប្អូនយើងក្នុងការពួកយើងបានមានចិត្តស្ដីស្រឡាញ់បិទត្រង់ក្នុងការដាស់តឿនគ្នាក្នុងព្រះបន្ទូលរបស់ទ្រង់ផងដែរព្រះអង្គគុណសរសើរការព្រះអង្គសូមថ្វាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងនឹងធ្វើពិធីលាព្រះម្ចាស់ដើមខែយើងធ្វើរៀងរាល់ដើមខែចឹងពិធីលាព្រះម្ចាស់យើងរំលឹកម្ដងទៀតជាពិសេសសម្រាប់បងប្អូនថ្មីដែលនឹងដែលមកចូលរួមក្រុមជំនុំចឹងការធ្វើពិធីលាព្រះម្ចាស់គឺជាអីដែលព្រះគ្រីស្ទបានធ្វើសម្រាប់សាវករបស់ទ្រង់ដែលយប់មុននឹងគេយកព្រះអង្គទៅឆ្កាងអូខេពិធីរៀបអំចាស់គឺជាពិធីដែលរំលឹកអំពីការលះបង់សក្តិរបស់ព្រះគ្រីស្ទសម្រាប់យើងថានំប៉័ងគឺតំណាងឲ្យរូបសាច់របស់ព្រះគ្រីស្ទដែលត្រូវគេវាដំមានរបួសពេញខ្លួនហើយបានគេឆ្កាងនៅជួយឆ្កាងហើយទឹកទំពាំងមួយជួរគឺតំណាងឲ្យព្រះលោហិតរបស់ព្រះគ្រីស្ទដែលបង្ហូរសម្រាប់លុះអំពើបាបពួកយើងទាំងអស់គ្នាអញ្ចឹងពិធីលាព្រះម្ចាស់គឺជាពិធីដែលពួកយើងជាអ្នកដែលជឿលើព្រះគ្រីស្ទជាព្រះសង្គ្រោះ 100% ក្នុងការធ្វើរំលឹកតែបើសិនជាបងប្អូនបងដែលមិនទាន់ជឿព្រះអង្គកំពុងតែស្វែងយល់ពីដំណឹងល្អរបស់ពីព្រះគ្រីស្ទយកពីគ្រីស្ទៀនយកពីក្រុមជំនុំសូមយើងកុំអាតន់ទទួលអីជី
ព្រះគ្រីស្ទធ្វើសម្រាប់អ្នកដែលទទួលព្រះអង្គជាព្រះសង្គ្រោះ 100%ចឹងគឺជាការរំលឹកមិនមែនកុំឲ្យយើងគិតជាការពិធីចូលសាសនាឬក៏ការពិធីអីផ្សេងទេជាការរំលឹកដឹងគុណចំពោះព្រះគ្រីស្ទដែលព្រះអង្គបានធ្វើការសម្រាប់យើងទោះជាយើងបានដឹងគុណនរណាម្នាក់យើងធ្វើសម្រាប់ដឹងគុណអ្នកនោះដែរគេសូមពួកយើងបានចូលរួម1ឬ2នាទីបងប្អូនផ្ទាល់ខ្លួនម្នាក់ដែរនឹងនិយាយទៅកាន់ព្រះគ្រីស្ទរៀងខ្លួនតើអីជាបងប្អូនក្នុងការដែលនិយាយទៅកាន់ទ្រង់ចង់ឲ្យព្រះអង្គបានជួយបងប្អូនបានលូតលាស់ក្នុងស្អីជំនឿបន្ថែមដូចជាក្នុងការដែលយើងបានធ្វើអំពើរំលោភបាបអ្វីដែរឆ្ងាយពីព្រះបន្ទូលសូមឲ្យយើងបានសូមការអត់ទោសពីព្រះគ្រីស្ទក្នុងការបងបានសម្អាតយើងផងដែរសូមយើងបានចំណាយ1 2នាទីក្នុងការយើងបានអធិដ្ឋានទៅព្រះទាំងអស់គ្នាសូមមកលើកនំប៉័ងឡើងហើយជួយយើងរំលឹកថានំប៉័ងគឺជារូបកាយរបស់ព្រះគ្រីស្ទដែលលះបង់សម្រាប់ពួកយើងទាំងអស់គ្នាលើជួយឆ្នាំជួយមកទទួលទាំងអស់គ្នាដូចជាទឹកតំពាំងបញ្ជូសូមយើងបានទទួលដោយអរគុណដោយដឹងគុណក្នុងការដែលព្រះអង្គជាព្រះបានបង្ហូរលើជួយឆ្កាងអស់ច្រើនម៉ោងសម្រាប់ពួកយើងទាំងអស់គ្នាសូមយើងបានជួបបាឋានក្នុងការដឹងគុណព្រះអង្គទាំងអស់គ្នាព្រះសូមគ្រីស្ទព្រះអង្គដែលយើងធ្វើជារៀបព្រះម្ចាស់គឺតាមអ្វីជាព្រះបន្ទូលរបស់ទ្រង់តែបងបានមានបន្ទូលប្រាប់សាវករបស់ទ្រង់ការធ្វើរំលឹកអំពីការស្គត់របស់ទ្រង់អំពីការមុខលះបង់សម្រាប់ទ្រង់ដើម្បីរួមអំពើបាបពួកយើងអស់គ្នាក្នុងនាមយើងជាអ្នកដែលជឿលើព្រះអង្គជាព្រះសង្គ្រោះដើរតាមព្រះអង្គជាគ្រួសាររបស់ព្រះអង្គពួកយើងធ្វើថ្ងៃជាការដែលយើងធ្វើរំលឹកពីការដឹងគុណរបស់ទ្រង់ហើយព្រះអង្គពិតជាព្រះតែមួយលើលោកនេះក្នុងការពួកយើងបានដើរតាមផងដែរព្រះអង្គសូមឲ្យការអ្វីបានធ្វើសូមឲ្យការដែលសរសើរសរយដល់ទ្រង់ព្រះអង្គជាព្រះដ៏ខ្ពស់ផុតផងដែរព្រះអង្គគុណអរគុណទ្រង់សូមថ្វាយនៅព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែន